បាទ OK សួស្តីបងប្អូនអរគ្នាហ្នឹងហើយឥឡូវនេះគឺខ្ញុំមកបង្ហាញពីបាទឈុត sound card ដែលខ្នាត studio ដែលយើងរៀនប្រើវគ្គដំបូងណាបាទអ្នកអាចយកទៅប្រើការបានបាទជាមួយនឹងការរៀន studio សម្រាប់ខ្លួនឯងអឺសម្រាប់ផុសដាក់ក្នុង YouTube អីចឹងណាបាទហ្នឹងហើយអញ្ចឹងឈុតនេះវាតម្លៃ130ហ្នឹងហើយអញ្ចឹងគឺវាមានទាំងអស់បាទវាមានជាមួយនឹងជើងបាទជាមួយនឹងជើងហើយនឹងកាសបាទអញ្ចឹងខ្ញុំនឹងបង្ហាញបងប្អូនអរគ្នាមើលបាទវាមានកាសបាទអូអានេះនេះ microphone បាទនេះ microphone វាបាទហ្នឹងហើយហើយ130ទេហ្នឹងនេះមួយហើយនឹងកញ្ច្រែងរបស់វាអានេះជើងបាទហើយអានេះគឺអីគេចឹងបាទនេះជាកាសអញ្ចឹងខ្ញុំនឹងតេស្តសាកដាក់ច្រៀងជាមួយនឹងកុំព្យូទ័របាទ record សំឡេងបាទហើយជាមួយនឹង sound នេះបាទអញ្ចឹងខ្ញុំនឹងភ្ជាប់វីដេអូសាអញ្ចឹងគឺ sound នេះ sound វាបាទគឺវាដូច Scarlett ដែរតែក៏ម៉ាកខុសគ្នាយកចេញពីថង់បាទនេះគឺវាដូច Scarlett ចឹងបាទតែខុសម៉ាកទេហ្នឹងហើយឥឡូវខ្ញុំនឹងរៀបមកនេះរួចរាល់ហើយខ្ញុំនឹងច្រៀងសាកបាទ។